OK សួស្តីបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនថ្នាក់ទី12ដែលត្រៀមនឹងប្រឡងបាក់ឌុបនាពេលខាងមុខនេះអញ្ចឹងនៅសល់តែ4ខែទៀតទេដោយបងប្អូនបានដឹងអញ្ចឹងហើយប្រហែលជាបងប្អូនបានរៀនវិញ្ញាសាបណ្ដាបណ្ដាអញ្ចឹងថ្ងៃនេះបងនឹងចែករំលែកនៅមេរៀនមួយចំនួនដែលក្រសួងតែងតែយកមកចេញនៅក្នុងវិញ្ញាសាបាក់ឌុបជារៀងរាល់ឆ្នាំហើយសម្រាប់វីដេអូនេះគឺសម្រាប់បងប្អូនថ្នាក់វិទ្យាសាស្ត្រពិតអញ្ចឹងនិយាយចូលដល់អឺមេរៀនសម្រាប់មុខវិជ្ជាគណិតវិទ្យាគឺចេញចំនួន7ចំណុចដែលបងប្អូនដូចឃើញនៅក្នុងមេរៀនអញ្ចឹងចំណុចទី1គឺមេរៀន limit មេរៀន limit នេះគឺភាគច្រើនចេញរាល់ឆ្នាំដោយសារតែមេរៀននេះគឺសំខាន់ហើយមេរៀនទី2គឺមេរៀនចំនួន complex តែងតែចេញដូចគ្នាមេរៀនទី3 probab ភាគច្រើនគឺចេញបន្សំហើយមេរៀនទី4អាំងតេក្រាលដែលភាគច្រើនគឺចេញអាំងតេក្រាលកំណត់ហើយមេរៀនទី5នោះគឺមេរៀនសមីការ differential ដែលមេរៀននេះគឺពិបាកក្នុងការយកពិន្ទុដោយសារតាលំហាត់វារៀងពិបាកបន្តិចហើយសម្រាប់មេរៀនទី6គឺធរណីមាត្រដែលវាចែកជា2ទី1គឺកោនិកដែលកោនិកចេញចំនួន3ដូចជាប៉ារ៉ាបូលអ៊ីពែបូលនិងអេលីបដែលក្នុង3ហ្នឹងមានចេញមួយជារៀងរាល់ឆ្នាំហើយមួយទៀតគឺ vector ក្នុងលំហអត់ដែលខានទេរក vector បង្ហាញថាចតុកោណជាចតុកោណអីអញ្ចឹងទៅហើយចំណុចដែលសំខាន់បំផុតនោះគឺអនុគមន៍ដែលអនុគមន៍សម្រាប់ថ្នាក់វិទ្យាសាស្ត្រពិតចេញភាគច្រើនគឺបើមិន exponential ក៏លោកនេពែដែរអត់ដែលចេញអឺអនុគមន៍សន្និទានទេអនុគមន៍សន្និទានភាគច្រើនគឺចេញសម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គម OK នេះសម្រាប់មុខវិជ្ជាគណិតវិទ្យាហើយយើងចូលដល់មុខវិជ្ជារូបវិទ្យាវិញអញ្ចឹងមុខវិជ្ជារូបវិទ្យាមានមេរៀនសំខាន់សំខាន់ចំនួន8មេរៀនតែបងប្អូនត្រូវតែដឹងក៏ប៉ុន្តែមេរៀនខ្លះវាចេញជាលក្ខណៈលំហាត់ហើយមេរៀនខ្លះទៀតវាចេញជាលក្ខណៈសំណួរអញ្ចឹងមេរៀនទី1ដែលបងប្អូនដូចដឹងស្រាប់មេរៀនទ្រឹស្ដីស៊ីណេទិកនៃឧស្ម័នភាគច្រើនគឺចេញសឹងតែរៀងរាល់ឆ្នាំបើសិនជាមិនចេញលំហាត់ក៏ចេញសំណួរដែរមេរៀនទី2គឺមេរៀនច្បាប់ទី1 thermodynamic ក៏ចេញដូចគ្នាមេរៀនទី3គឺមេរៀនម៉ាស៊ីនក៏ចេញដូចគ្នាអញ្ចឹងបងសូមបញ្ជាក់ចំនួនមេរៀន3នេះនៅក្នុងចម្ពោះទី1គឺចេញរាល់ឆ្នាំតែម្ដងហើយសម្រាប់មេរៀនទី4រលកក៏ចេញដែរក៏ប៉ុន្តែភាគច្រើនគឺចេញឆ្លាស់ឆ្នាំឆ្នាំខ្លះចេញឆ្នាំខ្លះអត់មេរៀនបន្ទាប់គឺមេរៀនដែននិងកម្លាំងម៉ាញេទិកដែលភាគច្រើនគឺគេឲ្យយើងគណនាអំពីកម្លាំងគេឲ្យគណនាអំពីអីផ្សេងផ្សេងអញ្ចឹងភាគច្រើនគឺចេញអញ្ចឹងបងប្អូនអាចមើលបានហើយមេរៀនទី6 induction électromagnétique អញ្ចឹងមេរៀននេះបើចេញគឺភាគច្រើនគេឲ្យយើងរក flux magnétique អីបែបហ្នឹងហើយមេរៀនទី7គឺមេរៀន auto induction ដែលមេរៀននេះនិយាយអំពីបើសិនជាលំហាត់វាក៏មិនជាពិបាកប្រហែលដែរហើយបើសិនជាគិតពីភាគរយចេញវាអាចចេញត្រឹម50%ទេហើយមេរៀនបញ្ចប់គឺមេរៀនសៀគ្វីឆ្លាស់ដែលមេរៀននេះជាទូទៅបាក់ឌុបរាល់ឆ្នាំមិនដែលចេញទេតែទៅនឹងឆ្នាំ2022គឺចេញអញ្ចឹងបងប្អូនត្រូវតែមើលវាឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីយើងទទួលបាននិទេសល្អចូលដល់មេរៀននៅក្នុងមុខវិជ្ជាគណិតអឺ sorry នៅក្នុងមេរៀនគីមីវិទ្យាវិញម្ដងអញ្ចឹងចំណុចទី1ដែលសំខាន់គឺបងត្រូវដឹងថាមុខវិជ្ជាគីមីវិទ្យាឆ្នាំ2022គឺដូចរូបវិទ្យាអញ្ចឹងគឺមានការចេញសំណួរមានការចេញលំហាត់អញ្ចឹងទេសូមបងប្អូនត្រៀមទៅលើសំណួរផងកុំឲ្យយើងធ្វើតែលំហាត់ហើយភ្លេចធ្វើសំណួរគឺនិទេសរបស់យើងក៏មិនអាចបានល្អដែរអញ្ចឹងមេរៀនទី1ដែលសំខាន់នោះគឺល្បឿនប្រតិកម្មគីមីដែលភាគច្រើនមេរៀននេះចេញភាគច្រើនគឺចេញជាលក្ខណៈសំណួរបើលំហាត់ក៏មិនចេញរាល់ឆ្នាំដែរចេញឆ្លាស់ឆ្នាំដូចគ្នាហើយមេរៀនដែលសំខាន់ដែលចេញសឹងតែរាល់ឆ្នាំគឺមេរៀនកតាជះឥទ្ធិពលអញ្ចឹងមេរៀនកតាជះឥទ្ធិពលលើប្រតិកម្មគីមីនេះដំបូងគឺគេសួរសំណួរបន្ទាប់មកគឺគេឲ្យយើងអនុវត្តលំហាត់សម្រាប់មេរៀនទី3គឺមេរៀនសមាសធាតុក្នុង solution ទឹកមេរៀននេះគឺចេញជារៀងរាល់ឆ្នាំដោយបងដឹងស្រាប់គឺសមីការអ៊ីយ៉ុងសប់និងសមីការអ៊ីយ៉ុងសម្រួលមេរៀនទី4គឺ pH តែងតែចេញរាល់ឆ្នាំមេរៀនទី5អត្រាកម្មអាស៊ីតបាសពីច្រើនគឺចេញសំណួរព្រោះឆ្នាំតមិញគឺគេសួរសំណួរគេអត់ចេញជាលំហាត់ទេហើយមេរៀនចុងបញ្ចប់គឺគីមីសរីរាង្គគីមីសរីរាង្គជាគីមីមួយដែលពិបាកក្នុងការរៀនក៏ប៉ុន្តែ ទោះបីជាវាពិបាកក៏ក្រសួងលោកដាក់ឲ្យសិស្សានុសិស្សធ្វើដូចគ្នាអញ្ចឹងភាគច្រើនវាចេញតែ3ហើយវាចេញតែ ester amide ហើយនិង amine សម្រាប់3នេះគឺគេជ្រើសរើសមួយភាគច្រើនអាចជា ester ឬក៏ amide ឬក៏ amine ទៅតាមឆ្នាំដែលក្រសួងកំណត់តោះឥឡូវយើងចូលដល់មេរៀនជីវវិទ្យាវិញម្ដងសម្រាប់មេរៀនជីវវិទ្យាដោយបងប្អូនបានដឹងអញ្ចឹងវាមានលំហាត់វាមានសំណួរអញ្ចឹងបើសិនជាបងប្អូនអត់ចេះសំណួរចេះតែលំហាត់ក៏មិនអាចជាប់ចេះតែលំហាត់ហើយចេះសំណួរក៏មិនអាចជាប់ដូចគ្នាអញ្ចឹងមេរៀនសំខាន់បំផុតដែលចេញ100%រៀងរាល់ឆ្នាំគឺមេរៀន angiosperme និយាយអំពីរុក្ខជាតិនិយាយអំពីផ្កានិយាយអំពីអីហ្នឹងគឺចេញជារៀងរាល់ឆ្នាំមេរៀនទី2គឺមេរៀនតម្រូវប្រសាទមេរៀនទី3សរីរាង្គវិញ្ញាណមេរៀនទី4ប្រព័ន្ធអង់ដូគ្រីនមេរៀនទី5ប្រូតេអ៊ីនមេរៀនទី6អង់ស៊ីមមេរៀនទី7បច្ចេកបច្ចេកវិទ្យាជីវៈមេរៀនទី8កំណត់ត្រាប្រូផូស៊ីលហើយនិងមេរៀនទី9ទិសដីបទដាវិនហើយនិងភស្តុតាងនៃការវិវត្តអញ្ចឹងសម្រាប់9មេរៀននេះมันប្រកាសថាចេញគ្រប់មេរៀនទេក៏ប៉ុន្តែអឺដូចយើងដឹងស្រាប់អញ្ចឹងជីវវិទ្យាគឺពោពេញទៅដោយសំណួរជាច្រើនអញ្ចឹងយើងអាចត្រៀមទៅលើអឺសំណួរដែលមាននៅក្នុងមេរៀននេះជាការល្អមែនតើហើយអ្វីដែលมันអាចខ្វះបាននោះគឺចំណុចទី10លំហាត់ភាគច្រើនបំផុតគឺចេញមេរៀន ADN ហើយនិង ARNM អញ្ចឹងបើសិនជាប្អូនមិនចេះពីរនេះទេមុខវិជ្ជាជីវវិទ្យាគឺប្អូនប្រកាសជាធ្លាក់ហើយដោយសារតាជីវវិទ្យាគឺត្រូវពឹងផ្អែកទៅលើលំហាត់និងសំណួរมันអាចខ្វះមួយណាបានទេអញ្ចឹងតោះយើងចូលដល់មេរៀនប្រវត្តិវិទ្យាវិញម្ដងអញ្ចឹងមេរៀនប្រវត្តិវិទ្យាដោយបងប្អូនបានដឹងស្រាប់ហើយវាចេញតែពីរចំណុចឯងទី1គឺប្រវត្តិសាស្ត្រកម្ពុជា ដែលយើងរៀនពីសម័យកាលរបស់ប្រទេសកម្ពុជានៅក្នុងសៀវភៅថ្នាក់ទី12សៀវភៅរដ្ឋហ្នឹងគឺចេញភាគច្រើន50%ហើយ50%ទៀតគឺចេញវប្បធម៌ទូទៅអញ្ចឹងវប្បធម៌ទូទៅនេះយើងមិនបានរៀននៅក្នុងសាលារដ្ឋទេក៏ប៉ុន្តែយើងត្រូវតែដឹងដោយសារតាវិញ្ញាសាប្រវត្តិវិទ្យាមិនមែនចេញតែនៅក្នុងមេរៀនដែលយើងរៀនទី12ទេវាអាចចេញអំពីពាក់ព័ន្ធជាមួយអាស៊ានវាអាចចេញពីសកលភាវូបនីយកម្មវាអាចចេញអីផ្សេងផ្សេងអញ្ចឹងបងប្អូនត្រូវតែមើលវាឲ្យបានច្បាស់លាស់ហើយសម្រាប់មុខវិជ្ជាអក្សរសាស្ត្រខ្មែរដែលជាមុខវិជ្ជាទី6អញ្ចឹងដោយបងប្អូនបានដឹងស្រាប់ហើយថ្នាក់វិទ្យាសាស្ត្រពិតជាច្រើនគឺចេញតែសក្តីបែបពន្យល់ហើយតែសក្តីបែបពន្យល់នេះទៀតសោតក៏100%បងជឿគឺចេញទៅលើតែសក្តីបែបអត្ថាធិប្បាយទៅលើអក្សរសាស្ត្រអក្សរសាស្ត្រអក្សរសិល្ប៍ចាគឺភាគច្រើនឲ្យយើងពន្យល់អំពីអក្សរសិល្ប៍ចុងក្រោយដែលសំខាន់បំផុតគឺភាសាអង់គ្លេសដែលជាមុខវិជ្ជាសឹងតា70%បងប្អូនថ្នាក់ទី12ធ្លាក់ទៅលើមុខវិជ្ជាមួយនេះមុខវិជ្ជាមួយនេះវាមិនសំខាន់សម្រាប់ថ្នាក់ទី12ក៏ពិតមែនក៏ប៉ុន្តែបើសិនជាបងប្អូនជាប់ហើយវាអាចនឹងទាញបន្ទុកបងប្អូនទៅរកនិទេសល្អអញ្ចឹងដូចជាយើងបានដឹងស្រាប់ហើយភាគច្រើនគេចេញ4ចំណុចទី1មាន reading ឲ្យយើងបំពេញចន្លោះទៅលើអត្ថបទណាមួយទី2គឺ vocabulary ឲ្យយើងបំពេញពាក្យនៅក្នុងចន្លោះទី3 grammar ឲ្យយើងបំពេញពាក្យនៅក្នុងចន្លោះដូចគ្នាហើយចំណុចសំខាន់គឺ writing ឲ្យយើងសរសេរ paragraph ទាក់ទងជាមួយនឹង topic ណាមួយអញ្ចឹងទៅអញ្ចឹងសរុបមកទាំង7មុខវិជ្ជាដែលបងបានរៀបរាប់នេះគឺសុទ្ធតែមេរៀនសំខាន់សំខាន់ដែលបងប្អូនថ្នាក់វិទ្យាសាស្ត្រពិតត្រូវតែចេះហើយមកដល់ពេលនេះហើយបងសង្ឃឹមថាបងប្អូនក៏ចាប់ផ្ដើមរៀនវិញ្ញាសាហើយអញ្ចឹងកុំឲ្យពេលវេលាយើងកន្លងផុតទៅព្យាយាមប្រឹងប្រែងរៀនដើម្បីទទួលបាននិទេសល្អទាំងអស់គ្នាមកអញ្ចឹងបងមានតែប៉ុណ្្នឹងទេចុះប្រាវជូនពរបងប្អូនថ្នាក់ទី12ឲ្យប្រឡងបាក់ឌុបនៅខែ11នេះទទួលបានជោគជ័យហើយទទួលបាននិទេស A គ្រប់គ្រប់គ្នាបាទសូមអរគុណ កាន់តែពិសេសកាន់តែអស្ចារ្យសម្រាប់បងប្អូនសិស្សានុសិស្សថ្នាក់ទី12ទូទាំងប្រទេសបានមកដល់ហើយវិទ្យាស្ថាន CEO មានការផ្ដល់ជូនអាហារូបករណ៍សម្រាប់បងប្អូនដែលមានបំណងចង់ចូលសិក្សាថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិនៅវិទ្យាស្ថាន CEO ក្នុងខែកក្កដានេះ មានការបញ្ចុះតម្លៃរហូតដល់ទៅ600ដុល្លារ600ដុល្លារចុះឈ្មោះឥឡូវនេះដើម្បីទទួលបានការផ្ដល់ជូនពិសេសមុនគេវិទ្យាស្ថាន CEO បង្វឹកនិស្សិតឲ្យក្លាយជា និស្សិតឆ្នើមបុគ្គលិកឆ្នើមអ្នកដឹកនាំឆ្នើម សហគ្រិនឆ្នើមនិងក្លាយជាអ្នកមានចំណូលខ្ពស់ក្នុងវ័យ30ឆ្នាំ។